សូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Darby Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យព្រឹទ្ធម្រិងរំងំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់យេស៊ូគ្រីស្ទ ព្រមទាំងយកស្រេចជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាកិត្តិបុរស័ក្តិផងដែរដូច្នេះសូមក្របអញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដោយតទៅ ព្រះគម្ពីរ30អេសាយខ្សែទី2ចំពုပ်6ខ1រហូតដល់ខ23នៅក្នុងចំពုပ်6បើវចនាមានចំណងជើងថាស្ដេចដាវីតធ្វើត្រូវក្នុងផ្លូវខុសនៅក្នុងចំពုပ်6សំដែងអំពីសកម្មភាពដែលស្ដេចដាវីតធ្វើត្រូវតែក្នុងផ្លូវខុសលោកមានចិត្តចង់នាំហាប់សញ្ញារបស់ព្រះយេហូវ៉ាចូលមកក្នុងទីក្រុងយេរូសាឡិមនៅពេលដែលលោកទៅដង្ហែយកហាប់សញ្ញានោះមក លោកមិនអោយសងសែងហັບតាមក្រឹតវិន័យរបស់ព្រះជាម្ចាស់បានបង្កប់មកទីលោកបាយជាដាក់ហັບនោះលើរទេសទៅវិញឯច្បាប់ដែលចែងថាហັບត្រូវសែងដែលសងនោះគឺមានរៀបរាប់នៅក្នុងព្រះកំពីជុនកញ្ញាជំពូក7ខ9លោកឧបសាយកដៃទៅប៉ះហັບសញ្ញាបੰដាលឲ្យលោកស្លាប់នៅពេលនោះបន្ទាប់ពីពេលនោះមកស្ដេចដាវីតធ្វើតាមព្រះបន្ទូររបស់ព្រះអង្គវិញដូច្នេះហើយហັບសញ្ញា ក៏បាននាំចូលមកកាន់ទីក្រុងយេរូសាឡិមដោយសវត្ថភាពចំណែកឯនាងមីកាលដែលជាជាយារបស់ស្ដេចដាវីតមិនសប្បាយចិត្តដោយឃើញស្ដេចដាវីតរំថ្លៃព្រះក្នុងពេលដែលទ្រង់នំហັບសញ្ញាចូលមកក្នុងទីក្រុងឡើយយើងអាចឲ្យចំណងជើងនៅក្នុងចម្ពុះ6នេះថាស្ដេចដាវីតធ្វើត្រូវក្នុងផ្លូវខុសកិរិយាប្រព្រឹត្តបែបនេះខ្មែរយើងហៅថាចូលស្ទឹងតាមបទ ដេចដាវីតមិនមែនប្រើវិធីនេះនៅក្នុងជីវិតរបស់ទ្រុងនោះទេទ្រុងប្រើទ្រឹស្ដីនេះនៅពេលដែលទ្រុងន้อมហັບសញ្ញារបស់ព្រះជាម្ចាស់ចូលមកកាន់ទីក្រុងយេរូសាឡិមតែប៉ុណ្ណោះធ្វើដូចមួយដេចក៏ធ្វើទៅឲ្យតែបានហັບសញ្ញាចូលមកដល់ទីក្រុងសេចក្ដីដែលមានកតត្រាទុកនៅក្នុងប័តកំពីត្រង់កន្លែងនេះបង្ហើបឲ្យយើងដឹងថានៅក្នុងទុំព័រជីវិតរបស់ស្ដេចដាវីតលោកប្រព្រឹត្តខុសយ៉ាងដូចណោះដែរនៅក្នុងជីវិតនៃស្ដេចដាវីត មានព្រឹត្តិការធំធំកាត់ឡើងច្រើនណាស់ឯព្រឹត្តិការធំធំជាងគេបងអោះគឺមានចំនួន2យ៉ាងទី1គឺថ្ងៃដែលដាវីតដង្ហែហັບសញ្ញារបស់ព្រះជាម្ចាស់ចូលទៅក្នុងទីក្រុងយេរូសាឡិមដោយមានសម្ដែងនៅក្នុងជំពូក6នេះស្រាប់ឯព្រឹត្តិការមួយទៀតគឺជាពេលដែលទ្រុងមានបំណងចង់សង់ព្រះវិហារថ្វាយព្រះជាម្ចាស់រឿងនោះមានសម្ដែងនៅក្នុងជំពូក7ហັບសញ្ញាសម្ដែងអំពីវត្តមានរបស់ព្រះជាម្ចាស់ ដែលគង់នៅជាមួយនឹងរះនៃទ្រងហັບសញ្ញាត្រូវស្ថិតនៅក្នុងទីបរិសិទ្ធរបស់ព្រះបុទ្ធក្នុងបរិវេណនៃរោងអបោសတ်នៅក្នុងទីបរិសិទ្ធរបស់បុទ្ធមានគ្រឿងសក្ការៈ៣យ៉ាងគឺជើងចង្គៀងមាសអាសនៈមាសហើយនិងតុសម្រាប់តម្កល់នំប៉ាំងតាំងតុគ្រឿងសក្ការៈទាំង៣នេះជានិមិត្តរូបនៃអង្គព្រះយេស៊ូគ្រីស្ទដែលទ្រង់ត្រូវទទួលទៅទទួលនៃការថ្វាយបង្គំពីមនុស្សលោកដែលកើតមកក្នុងលោកក َيْ នេះនៅក្នុងទីបរិសិទ្ធរបស់បុទ្ធ មានហັບសញ្ញារបស់ព្រះអង្គម្ចាស់តម្កល់នៅទីនោះឯហັບសញ្ញានោះទៀតសោតគឺជានិមិត្តរូបនៃបល្ល័ងព្រះគុណនៅទីនោះគឺព្រះជាម្ចាស់យាងមកជួបជាមួយនឹងរាជរបស់ទ្រង់ហັບសញ្ញាជារូបភាពនៃអង្គព្រះយេស៊ូគ្រីស្ទនៅក្នុងព្រះកម្ពីសញ្ញាចាស់ហັບនេះជារូបភាពនៃអង្គព្រះយេស៊ូគ្រីស្ទមិនមែនជាផ្នែកខាងអដ្ឋានុរូបនោះទេគឺមានខ្លឹមសារខាងបដិរូបវិញហັບសញ្ញាធ្វើពីឈើធម្មតាឯទំហំ គឺត្រូវធ្វើត្រឹមត្រូវតាមຂนาดដែលព្រះអង្គម្ចាស់ទ្រុងប្រទៀនឲ្យឈើត្រូវស្រោបដល់មាសពីខាងក្នុងនិងមាសពីខាងក្រៅព្រះជាម្ចាស់ប្រទៀនអំណោយទានដល់លោកបេសាល iel ដើម្បីអាចឆ្លាក់ធ្វើហត្ថសញ្ញាសម្រាប់ព្រះអង្គបានសាសអ៊ីស្រាអែលខ្លះយល់ថាហត្ថសញ្ញាគឺជាវត្ថុស័ក្តិសិទ្ធិរបស់ពួកគេតាមពិតទៅហត្ថសញ្ញាមិនមែនជាវត្ថុស័ក្តិសិទ្ធិអ្វីនោះទេគឺគ្រាន់តែជានិមិត្តរូបគំផ្សានៃព្រះអង្គម្ចាស់យេស៊ូគ្រីស្ទតែប៉ុណ្ណោះ h បសញ្ញាគឺជានិមិត្តរូបនៃអង្គព្រះយេស៊ូវដែលទ្រង់ជាទូអង្គមនុស្សផងហើយជាទូអង្គព្រះផងនៅពេលដែលក្សត្រដាវីតសង់ទីក្រុងយេរូសាឡិមចប់សពគ្រប់ហើយលោកមានបំណងនាំ h បសញ្ញារបស់ព្រះយកមកតម្កល់នៅនៅក្នុងទីក្រុងនោះនៅក្នុងខណៈពេលដែលលោកកំពុងតែសង់ទីក្រុងយេរូសាឡិម h បសញ្ញានេះគឺស្ថិតនៅក្នុងភូមិគៀយាតយ៉ារិមស្ថិតនៅប្រមាណ12គីឡូម៉ែត្រ ខាងលេចទីក្រុងយេរូសាឡឹមស្ដេចដាវីតមានចិត្តស្រឡាញ់ដល់ព្រះជាម្ចាស់ខ្លាំងណាស់ស្បថ្ងៃនេះយើងពិបាកនិងរោគមនុស្សដែលស្រឡាញ់ដល់ព្រះជាម្ចាស់ដូចដែរដាវីតទ្រង់បានធ្វើណាស់ស្ដេចដាវីតមានបុគ្គលលក្ខណៈល្អផ្សេងទៀតក្រៅអំពីកិរិយាដែលយើងតែងតរិះគន់ដល់ទ្រង់បុគ្គលលក្ខណៈដែលល្អបំផុតគឺលោកមានចិត្តស្រឡាញ់ដល់ព្រះជាម្ចាស់ឯសេចក្តីស្រឡាញ់នោះ គូផោះចេញពីបេះដូងលោកតែម្ដងនៅក្នុងបទកម្ពីទំនុកដំកើងជំពូក9ខ1ស្ដេចដាវីតបានបញ្ជាក់ពីសេចក្ដីស្រឡាញ់ដែលផោះចេញពីក្នុងចិត្តលោកថាទូលបង្គំនឹងសរសើរដល់ព្រះយេហូវ៉ាអស់អម្ប៊ីចិត្តទូលបង្គំនឹងនិទានពីអស់ទាំងការអស្ចាររបស់ទ្រង់ម្យ៉ាងវិញទៀតស្ដេចដាវីតក៏បានបញ្ជាក់ពីទឹកចិត្តរបស់ទ្រង់នៅក្នុងបទកម្ពីទំនុកដំកើងជំពូក103ខ1ថាអោព្រលឹងអញអើយ ចូលសរសើរដល់ព្រះយេហូវ៉ាហើយគ្រប់ទាំងអស់ដែលរួមនៅក្នុងខ្លួនអញចូលសរសើរដល់ព្រះនាមបរិស័ទនៃទ្រង់ដែរឯនៅក្នុងគម្ពីរទម្រង់តម្កើងចំព ুক 108ខ1ស្ដេចដាវីតបានមានបន្ទូលថាអោព្រះអង្គអើយចិត្តទូលបង្គំបានតាំងនៅមំមហើយទូលបង្គំនឹងជ្រៀងអើនឹងជ្រៀងសរសើរដោយសារកិត្តិយសរបស់ទូលបង្គំដែរស្ដេចដាវីតមានព្រះតីស្រឡាញ់ដល់ព្រះជាម្ចាស់ ព្រមទាំងចង់ដម្កើងដល់ព្រះជាម្ចាស់ឲ្យផុសចេញពីដួងចិត្តរបស់ទ្រង់ផ្ទាល់លោកមានចិត្តចង់នំហັບសញ្ញារបស់ព្រះជាម្ចាស់យកមកដាក់នៅក្នុងទីក្រុងយេរូសាឡិមព្រះតីរបស់ដាវីតចង់ធ្វើការល្អបំផុតតែម៉ัทធីអូបាយដែលដាវីតបានប្រើគឺដើម្បីសម្เร็จការនោះវាផ្ទុយនឹងច្បាប់របស់ព្រះជាម្ចាស់ដូច្នេះហើយបានជាយើងឲ្យចំណងជើងនៅក្នុងជំពូក6ថាស្ដេចដាវីតធ្វើត្រូវក្នុងផ្លូវខុស ក្នុងជំពូក6បរិយាយអំពីហັບសញ្ញាចំនួន15ដងគ្រាន់តែពីខ1ដល់ខ10គឺមាន7ដងដូច្នេះជំពូកនេះព្រះអង្គចង់បញ្ជាក់ឲ្យយើងស្គាល់អំពីសារៈសំខាន់នៃហັບសញ្ញាគษัต្រដាវីតមានចិត្តចង់នាំហັບសញ្ញារបស់ព្រះចូលមកកាន់ទីក្រុងយេរូសាឡិមពីព្រោះគษัต្រដាវីតយល់ថាហັບសញ្ញាមានសារៈសំខាន់សម្រាប់លោកណាស់ហັບសញ្ញាគឺជានិមិត្តន័យអង្គព្រះ ដែលនាំឲ្យមានការបង្រួបបង្រួមរវាងព្រះជាម្ចាស់ហើយនិងមនុស្សលោកសេចក្តីផ្ដ ᱟ ំនៃមេរៀននេះគឺរឿងវែងបន្តិចប៉ុន្តែចាំបាច់ត្រូវពន្យល់ហើយបានក្បោះក្បាយអំពីខ្លឹមសារនៃហិបសញ្ញាអីឡននេះយើងនឹងពិចារណាអំពីសកម្មភាពដែលស្ដេចដាវីតនាំយកហិបសញ្ញាចូលមកក្នុងទីក្រុងយេរូសាឡិមនៅក្នុងព្រះកំពីសាមយ៉ូអែខ្សែទី2ចំពុខ6ខ1ដល់ខ3រួចមក ដាវីតទรงប្រមូលអស់ទាំងមនុស្សជ្រើសរើសក្នុងសាសអ៊ីស្រាអែលម្ដងទៀតបានចំនួន30,000នាក់រួចដាវីតព្រមទាំងបណ្ដាជនទាំងប្រមាណក៏នាំគ្នាឡើងចេញពីបាអាឡេយូដាដើម្បីនឹងនាំយកហិបនៃព្រះឡើងមកជាហិបដែលគេឲ្យឈ្មោះតាមព្រះនាមរបស់ព្រះយេហូវ៉ានៃពួកពលបរិវារដែលទรงគង់នៅកណ្ដាលជេរ៉ូប៊ីនគេផ្ទុកហិបនៃព្រះលើរទេះថ្មីដឹកចេញពីផ្ទះអូប៊ីន៉ាដាប់ដែលនៅលើភ្នំតើ មានឈ្មោះអូសៀហើយនឹងអរហ៊ីយោជាកូនអប៊ីនាដាប់ជាអ្នកបរទេសថ្មីនោះនៅក្នុងច្បាប់របស់ព្រះអម្ចាស់ទ្រង់បានបង្កប់ថាហັບសញ្ញាត្រូវតែផ្សេងដោយពួកសាំងលេវីផ្ទុយទៅវិញព្រះបាទដាវីតលើកយកហັບសញ្ញាដាក់លើរដ្ឋឫចហើយនាំគ្នាដង្ហែចូលទៅកាន់ទីក្រុងយេរូសាឡិមព្រះជាម្ចាស់ ទ្រង់បានសាប់ប្រហារតីឲ្យក្សត្រដាវីតធ្វើយ៉ាងដូច្នេះទីស្ដេចដាវីតស្គាល់ព្រះជាម្ចាស់នឹងច្បាប់របស់ទ្រង់លោកត្រូវតែទទួលខុសត្រូវចំពោះព្រះភ័ក្ររបស់ព្រះជាម្ចាស់អំពីកំហុសរបស់លោកមនុស្សដទៃទៀតដែរមិនស្គាល់ព្រះជាម្ចាស់ដែរជំពប់ជាមួយនឹងច្បាប់របស់ព្រះជាម្ចាស់តែមិនស្គាល់ច្បាប់របស់ព្រះអង្គទេព្រះជាម្ចាស់ឲ្យគេទទួលខុសត្រូវដែរដោយសារតែអំពើបាបដែលគេមិនបានដឹង ប៉ុន្តែអ្នកដែលដឹងហើយប្រា្អងទាមទាឲ្យគេទទួលខុសត្រូវខ្ពស់ជ្រៀងអ្នកដែលមិនដឹងព្រះបន្ទូលរបស់ព្រះបានបញ្ជាក់អំពីដំណានេះហើយយើងត្រូវតែធ្វើតាមដោយគ្មានផ្លូវណាជ្រើសរើសផ្សេងទៀតទីការន้อมយកហិបសញ្ញាចូលមកដំកល់នៅក្នុងទីក្រុងយេរូសាឡិមនោះគឺជាគុណិតយ៉ាងឧត្តុងឧត្តមប៉ុន្តែស្ដេចដាវីតមិនត្រូវដឹកហិបសញ្ញានៅក្នុងប្រទេសទេគឺពួកសាំងលេវីត្រូវផ្សេងវិញត្រង់ចំណុចនេះ ព្រះសាទដាវីតមិនបានស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺលោកធ្វើត្រូវនៅក្នុងផ្លូវខុសមេរៀនខាងលើបានស ਾਲ ទុកនៅសេចក្តីពិតសម្រាប់យើងយកមាណវត្តដំណឹងល្អរបស់ព្រះអង្ម្ចាស់យេស៊ូវប្រៀបឧបមាដូចជាហັບសញ្ញារបស់ព្រះយ៉ាងដូច្នេះដែរព្រះអង្គទាមទារឲ្យយើងបញ្ជួនដំណឹងល្អទៅកាន់មនុស្សលោកដែលត្រូវការជួនកាលយើងគិតថាយើងមិនស័ក្តសមនឹងពំពេញតាមព្រះបន្ទូលរបស់ព្រះអង្គទៅហូចដល់អ្នកដទៃទីបើសិនណាជាយើងគិតយ៉ាងដូច្នោះ នោះកិរិយាប្រព្រឹត្តរបស់យើងតែងតែធ្វើតោះជាមួយនឹងបំនាំប្រហារតេយរបស់ព្រះ។ព្រះអង្គគួរតែប្រើទេវតារបស់ទ្រង់ទៅត្រូវពីព្រោះដំណឹងល្អរបស់ព្រះអង្គមានភាពសច្រិតណាស់ក៏ប៉ុន្តែអក្គុណដល់ព្រះជាម្ចាស់ពីព្រោះទ្រង់ចាំបាច់ត្រូវប្រើស្មាយើងដើម្បីលីពុនព្រះបន្ទូលរបស់ព្រះអង្គទៅចែកចាយឲ្យដល់អ្នកដ៏តេញ។ស្ដេចដាវីតធ្វើខុសមែនតែព្រះតេយរបស់ទ្រង់ចង់ថ្លៃសេរីល្អដល់ព្រះជាម្ចាស់។ បើសិនតែលោកធ្វើត្រូវក្នុងផ្លូវខុសលោកជួបជាមួយនឹងបញ្ហាជាបន្តប្រកបយើងជារាជរបស់ព្រះជាម្ចាស់ដោយគ្នាយើងតែងតែធ្វើខុសដូចជាក្សត្រដាវីតដែរព្រះអង្គម្ចាស់ចាំបាច់ត្រូវតែជួយដំរ៉ែដំរង់យើងដើម្បីឲ្យយើងធ្វើត្រូវតាមផ្លូវរបស់ទ្រង់វិញនៅក្នុងព្រះគម្ពីរ3យូអែខ្សែទី2ចំពုပ်6ខ5ឯដាវីតនិងពួកផ្ទះអ៊ីស្រាអែលទាំងអស់គេលេងប្រដាប់ភ្លេងគ្រប់មុខដែលធ្វើពីឈើកកកោះគឺសុងពិនក្រាប រ៉ូម៉ានីាហើយនឹងឈឹងនៅចំពោះព្រះយេហូវ៉ាក្សត្រដាវីតគឺជាតន្ត្រីករយ៉ាងជំនាញលោកជឿថាដើម្បីដង្ហែហັບសញ្ញារបស់ព្រះជាម្ចាស់ចូលទៅកាន់ទីក្រុងយេរូសាឡិមលោកចាំបាច់ត្រូវមានគ្រឿងភ្លេងជាច្រើនដើម្បីប្រគំឲ្យពិរោះយ៉ាងអធិកអធមនៅក្នុងព្រះគម្ពីរសាមយោឯកសារទី2ចំពោះ6ខ6ដល់ខ7លុះគេបានទៅដល់លានស្រូវរបស់ណាគុនហើយ នោះឧបាសេគាត់លោកដៃទៅចាប់ទប់ហັບនៃព្រះពីព្រោះគោកនត្រូលឡើងដូច្នេះព្រះយេហូវ៉ាទ្រង់ខ្ញាល់នឹងឧបាសេក៏ប្រហាគាត់នៅទីនោះដោយព្រោះកំហុសរបស់គាត់ហើយគាត់ស្លាប់នៅទីនោះចិត្តហັບនៃព្រះទៅឥឡូវយើងឃើញថាព្រះជាម្ចាស់ទ្រង់មិនសបប្រហាតីជាមួយនឹងផ្លូវប្រព្រឹត្តរបស់ស្ដេចដាវីឌទីនៅពេលដែលដាក់ហັບសញ្ញារបស់ព្រះនៅលើរដ្ឋគោក៏កនត្រូលឡើងលោកឃើញហັບសញ្ញារបស់ព្រះៀបនឹងធ្លាក់ អូសៀលោកដៃទៅចាប់ហឹបសញ្ញាទុបដើម្បីឱ្យនៅស្ងៀមព្រះជាម្ចាស់ក៏ប្រហារលោកឧស្សីរចោលទៅផែនការរបស់ស្ដេចដាវីតក្នុងការនាំហឹបសញ្ញារបស់ព្រះចូលក្នុងទីក្រុងយេរូសាឡិមត្រូវបរាជ័យនៅក្នុងពេលនេះស្ដេចដាវីតមានសេចក្តីអាក់អន់ស្រពន់ប្រតិយជាមួយនឹងព្រះជាម្ចាស់ហើយព្រះជាម្ចាស់ក៏សំដែងប្រហារតីខឹងសម្បាជាមួយនឹងស្ដេចដាវីតដែរព្រះជាម្ចាស់ទ្រាំមិនសបប្រហារតីឱ្យស្ដេចដាវីតដឹកហឹបសញ្ញានៅលើរដ្ឋនោះទេ មັດសយូបាយនេះគឺជាមັດសយូបាយខព្រះជាម្ចាស់បានអនុញ្ញាតឲ្យផ្ការប្រោរប្រាសក្នុងមັດសយូបាយរបៀបនេះឡើយព្រះគម្ពីរសាមយូអែខ្សែទី2ចំពុះ6ខ8ដល់ខ9អែដាវីតទ្រង់មានព្រះទ័យទោមនស្សដោយព្រោះព្រះយេហូវ៉ាបានប្រហារជីវិតអូសៀបងរួចទ្រង់ហៅគន្លែងនោះឈ្មោះថាពេរេសអូសៀដល់រាប់ដល់សប្តាហ៍នេះ ន the so ៅថ្ងៃនោះដាវីតក៏មានសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាហើយមានបន្ទូលថាធ្វើដូចម្តេចឲ្យហប់នៃព្រះយេហូវ៉ាចូលមកឲ្យអញបានយើងអាចនឹងយកសេចក្តីពុតនៅនៅក្នុងអត្តបទខាងលើយកមកអនុវត្តនៅក្នុងជីវិតរបស់យើងអ្វីត្បិតក្សត្រដាវីតត្រង់ប្រាវិធីខុសក្នុងការបម្រើដល់ព្រះជាម្ចាស់ main តែលោកមានចិត្តកោតខ្លាចដល់ទ្រង់សេចក្តីកោតខ្លាចជាដើមចមនៃប្រាជ្ញាសូមបានអាននៅក្នុងព្រះគម្ពីរទំនុកដំកើង ជំពូក111ខ10សព្វថ្ងៃមនុស្សលោកត្រូវការទៅទួលស្គាល់មួយហេតុការណ៍នេះព្រះជាម្ចាស់ពិតជាព្រះដែលស្រឡាញ់ដល់មនុស្សលោកមែនក៏ប៉ុន្តែព្រះទ្រង់គឺជាព្រះដែលត្រូវជំនុំជម្រះអំពើបាបរបស់មនុស្សលោកទាំងអស់ផងដែរយើងចាំបាច់ត្រូវតែចូលទៅឯព្រះអង្គតាមផ្លូវដែលត្រង់រៀបតុកសម្រាប់យើងបើយើងធ្វើខុសនឹងព្រះបន្ទូលរបស់ព្រះអង្គយើងត្រូវតែត្រៀមខ្លួនដើម្បីទទួលនៅសិកដៃជំនុំជម្រះមកពីទ្រង់ដែរ ព្រះយេស៊ូវទ្រង់សម្ដែងនៅក្នុងព្រះគម្ពីរយ៉ូហានចំពោះ14ខ6ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះវរបិតាបានឡើយព្រះយេស៊ូវទ្រង់មានបន្ទូលពីាកទាំងអស់នេះហើយពាក្យទាំងនេះសតតែជាពាក្យដែលត្រឹមត្រូវយើងត្រូវតែកោតខ្លាចដល់ព្រះបន្ទូលនៃព្រះដែលទ្រង់មានបន្ទូលមកកាន់យើងគษัตរដាវីត មានសេចក្តីកောက်ខ្លាចដល់ព្រះជាម្ចាស់បានជា ਲੋ កសូថាតើខ្ញុំត្រូវធ្វើយ៉ាងដូចម្តេចដើម្បីនឹងន้อมយកហឹបសញ្ញារបស់ព្រះជាម្ចាស់ចូលទៅកាន់ទីក្រុងបាននៅក្នុងព្រះគម្ពីរសាំយូអែលខ្សែទី2ចំព ুক 6ខ10ដល់ខ12យ៉ាងនោះដាវីតបែរជាមិនបានន้อมយកហឹបនៃព្រះយេហូវ៉ាចូលទៅឯទ្រុងក្នុងក្រុងរបស់ទ្រុងទីគឺទ្រុងន้อมយកទៅដាក់ទុកនៅក្នុងផ្ទះរបស់អូបិតអេដ ਾਮ ជាអ្នកមកពីក្រុងកាត់វិញដូច្នេះហັບនៃព្រះយេហូវ៉ាក៏នៅក្នុងផ្ទះរបស់អូបិតអេដាំពីក្រុងកាត់នោះអស់3ខែហើយព្រះយេហូវ៉ាក៏ប្រទានពរដល់អូបិតអេដាំព្រមទាំងពួកគ្រួសារគាត់ទាំងអស់គ្នាមានគេក្រាបទូលដល់ស្ដេចដាវីតថាព្រះយេហូវ៉ាបានប្រទានពរដល់ពួកគ្រូអូបិតអេដាំនិងរបស់គាត់ទាំងអស់ដោយព្រោះហັບនៃព្រះដូច្នេះដាវីតទ្រង់ក៏យាងទៅនាំយកហັບនៃព្រះ ពីផ្ទះអូបិតអេដមចូលមកក្នុងក្រុងរបស់ទ្រង់វិញដោយអំណរស្ដេចដាវីតមានចិត្តប្ដូរប្តាច់ព្រមផ្លាស់ប្ដូរយុទ្ធវិធីដើម្បីនាំហັບសញ្ញារបស់ព្រះចូលមកដល់ទីក្រុងរបស់លោកលោកបានរៀនអំពីមេរៀនដែលលោកធ្វើខុសលោកត្រូវនាំយកហັບសញ្ញាចូលទៅក្នុងទីក្រុងដោយឲ្យពួកសង់ផ្សេងតាមច្បាប់របស់ព្រះជាម្ចាស់វិញក្នុងព្រះគម្ពីរសាមយូអែលខ្សែទី2ចំពោះ6ខក13ដល់ខក14 ការពួកអ្នកដែលសាញ់ហັບនៃព្រះយេហូវ៉ាដើរទៅបាន6ជំហាននោះទ្រង់ថ្វាយគោឈ្មោលមួយនិងកូនគោមួយយ៉ាងធាត់ដាវីតក៏លោតកាន់ឆេញអស់ពីកម្លាំងទ្រង់នៅចំពោះព្រះយេហូវ៉ាទ្រង់ពាក់អេផូតធ្វើពីសម្ពុតក្លូតទេបើអស់លោកអ្នកបងប្អូនមិនដែលលឺថាគ្រីបរិសុទ្ធអាចរំលងថ្វាយបង្គំព្រះជាម្ចាស់បាននោះអស់លោកអ្នកប្រហើយជាជ្រួញចម្ចាមហើយបន្ទាប់ពីអានខល្អព្រះគម្ពីរនេះ កិច្ចរិយាដែលព្រះបាទដាវីតរំថ្វាយបង្គំដល់ព្រះមានកតទុបនៅក្នុងព្រះបន្ទូលរបស់ទ្រង់គษัต្រដាវីតរំដើម្បីថ្វាយបង្គំដល់ព្រះជាម្ចាស់ការរំរេកសបថ្ងៃនេះធ្វើឡើងសម្រាប់បម្រើដល់ការស្រោបស្រាលដែលនាំឲ្យធ្លាក់ខ្លួនទៅក្នុងកាមគុណតែប៉ុណ្ណោះខ្ញុំយល់ថាការរំរេកសបថ្ងៃនេះទោះបីជារំរបៀបណាក្តីសុទ្ធតែជាការរំរេកបម្រើកាមគុណចំណែកឯស្ដេចដាវីតលោករំថ្វាយព្រះជាម្ចាស់គឺมันមែនសម្រាប់បម្រើកាមគុណឡើយ បាទលោកអ្នកកាន់ចិត្តរំថ្វាយបង្គំដល់ព្រះបានសូមអស់លោកអ្នករំថ្វាយបង្គំដល់ព្រះអង្គចុះក៏ប៉ុន្តែខ្ញុំសូមទูลមានដល់អស់អ្នកដែលចង់រំថ្វាយបង្គំដល់ព្រះសូមឲ្យប្រយ័ត្ននឹងចិត្តភ្លើតភ្លើនរបស់អស់លោកអ្នកបើលោកអ្នករំថ្វាយដល់ព្រះ ដោយសម្លឹងមើលរៀងរបស់បុរសឬក៏ស្ត្រីហើយគិតថារៀងនាងនេះសំរៀងគាត់នោះសំណាស់នោះលោកអ្នកប្រហែលជាមានចិត្តគិតពីកម្មគុណនៅក្នុងទรงត្រីរួមថ្វាយបង្គំដល់ព្រះជាម្ចាស់ចែកជាមិនខានទេបើសិនណាជាអស់លោកអ្នកមានគុណណិតយ៉ាងដូចនោះមែនការរួមថ្វាយបង្គំដល់ព្រះជាម្ចាស់របស់អស់លោកអ្នកច្បាស់ជាធ្វើបាតតោះនឹងព្រះអង្គជាប្រកាសខ្ញុំធ្លាប់ឮគេនិយាយថាគ្រឹះបរិស័ទចាក់ភ្លេងនាំគ្នារួមដើម្បីថ្វាយបង្គំព្រះ ដល់ប្រកណ្ដាលអាត្រៀនខ្ញុំយល់ថារឿងនេះគ្រិសបរិស័ទកំពុងតែរួមរេចបំរើកម្មកົນហើយមិនមែនរួមថ្លៃបង្គុំដល់ព្រះជាម្ចាស់ទេយើងពិបាកវិនិច្ឆ័យថាតើការរួមបែបណាជាការរួមថ្លៃបង្គុំដល់ព្រះជាម្ចាស់ហើយការរួមបែបណាជាការរួមបំរើដល់កម្មកົນចំណែកឯខ្ញុំខ្ញុំយល់ដឹងខ្លួនឯងនៅពេលដែលខ្ញុំរួមថ្លៃព្រះគឺខ្ញុំរួមដោយចិត្តរបស់ខ្ញុំរីករាយសាទរជាមួយនឹងព្រះជាម្ចាស់ ជាប្រអងសំគ្រោះរបស់ខ្ញុំខ្ញុំយល់ថាការរំប្រមាណ5ទៅ10នាទីដោយជ្រៀងមួយបាត់ពីរបាត់ជាបាត់ចម្រៀង្វ្វាយបងគុំព្រះនោះសំរុំលមមហើយត្រឹស្ដីនេះมันមែនល្អបណ្ដាច់ទេអោះលោកអ្នកគឺប្រកាសជាមានអ្នកខ្លះគេរិះគន់គុណនិតរបស់ខ្ញុំជាជាមិនខានខ្ញុំធ្វើការសានិដ្ឋានបែបនេះដោយមានការប្រកាសនៅក្នុងចិត្តរបស់ខ្ញុំគ្រិះបស់រិស័ពมันត្រូវធ្វើមុខជូររហូតទេគឺយើងត្រូវមានចិត្តរិទ្ធរាយដែរ ឯការสบายរបស់យើងត្រូវបញ្ចេញក្នុងការរំទ្វាយដល់ព្រះកបបាននៅស្ងាត់ស្នៀមថ្វាយបង្គំព្រះកបបានស្ដេចដាវីតសម្ដែងសេចក្តីរីករាយរបស់ទ្រង់ដោយរំទ្វាយបង្គំដល់ព្រះជាម្ចាស់ព្រះគម្ពីរសាមយូអែលខ្សែទី2ចំពុះ6ខ15ដល់ខ16ដូច្នេះដាវីតបានជំនួវងនៅក្នុងសាសអេសរ៉ាអែលទាំងអស់បាននាំហឹបនៃព្រះយេហូវ៉ាឡើងមកដោយសំលេងហូឡើងនិងសូភ្លំត្រែផង ក្នុងវេលាដែលហັບនៃព្រះយេហូវ៉ាកំពុងតែចូលមកក្នុងក្រុងដាវីតនោះមីកាជាបត្រីសូលក៏តូតតាមបងអូចទៅឃើញស្ដាច់ដាវីតកំពុងតែហក់លោតកញ្ឆេញនៅចំពោះព្រះយេហូវ៉ានាងក៏មានព្រះតីប្រមាថមើលងាយដល់ទ្រង់នាងមីកាដែលជាជាយីរបស់ស្ដេចដាវីតមិនសប្បាយចិត្តជាមួយនឹងស្វាមីរបស់នាងដែលស្វាមីរបស់នាងស្រឡាញ់ដល់ព្រះជាម្ចាស់យ៉ាងដូចនេះទេនាងពោលပြាកមើលងាយមើលថោកដល់ស្ដាច់ដាវីត ដោយសារលោកសប្បាយជាមួយនឹងព្រះគុណរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរ3អាយខ្សែទី2ចំពោះ6ខ17គេនាំយកហឹបនៃព្រះយេហូវ៉ាចូលមកដាក់នៅកន្លែងរៀបចំត្រង់គណ្ដាលត្រសាលដែលដាវីតបានដំឡើងសម្រាប់ហឹបនោះរួចត្រង់ថ្វាយដង្វាយដុតនិងដង្វាយមេត្រីនៅចំពោះព្រះយេហូវ៉ាដង្វាយដុតខាងលើគឺសម្ដែងអំពីអង្គព្រះយេស៊ូវគ្រី ដងវាយមេត្រីសំដែងអំពីការដែលព្រះយេស៊ូវទ្រង់សុគតនៅលើឈើឆ្កាងទ្រង់សុគតដើម្បីនាំសេចក្តីមេត្រីរវាងព្រះហើយនឹងមនុស្សឲ្យមកស្ដេចដាវីតថ្វាយដងវាយមេត្រីដើម្បីបញ្ជាក់ថាលោកហើយនឹងព្រះជាម្ចាស់បានជានៀននឹងគ្នាក្នុងព្រះគម្ពីរ3 ਉ អឯខ្សែទី2ចំពូក6ខ20រួចហើយដាវីតទ្រង់ជាងត្រឡប់ទៅឯដំណាក់ដើម្បីឲ្យពរដល់ពួកដំណាក់ទ្រង់ មនុស្សមីកាជាបត្រីសូលនាងចេញមកទទួលទ្រង់ទូលថានៅថ្ងៃនេះស្ដេចនៃសាសអ៊ីស្រាអែលមានសេចក្ដីរងរឿងអត់ដំអ្វីម្ល៉េះទេដោយបានបើកឲ្យអង្គទ្រង់អាក្រាតនៅមុខពួកស្រីបំរើរបស់ពួកមហាថ្លឹកទ្រង់នៅថ្ងៃនេះបែបដូចជាមនុស្សចោលមួយសៀតណាមួយដែលបើកឲ្យខ្លួនអាក្រាតដូច្នេះកុំពីនេះបានចែងថាស្ដេចដាវីតរមរហូតដល់បើកឲ្យខ្លួនអាក្រាត ស្ដេចដាវីតរួមតល់តែロボតខោរបូតអាវមែនបើតាមខ្ញុំយល់ស្ដេចដាវីតមិនមែនរួមរហូតទៅដល់ロボតខោអាវដោយដែលនាងមីកាលនិយាយនេះទេលោកគ្រាន់តែដោះព្រះពស់ជាស្ដេចដាក់មួយកន្លែងហើយលោកស្លៀកតែខោអាវក្នុងពេលដែលទ្រង់រួមថ្វាយដល់ព្រះអម្ចាស់នាងមីកាលមិនមែនស្រឡាញ់បុគ្គលដាវីតទេគឺនាងស្រឡាញ់ដល់គ្រឿងព្រះពស់របស់ស្ដេចដាវីតវិញនាងមីកាលជារូបភាពនៃជនដែលកាន់សាសនាគ្រីស្ទយ៉ាងមុតមាំ នាងមិនចង់ឃើញស្ដេចដាវីតសម្ដែងទំនាក់ទំនងរបស់លោកជាមួយនឹងព្រះអង្គសង្គ្រោះរបស់ទ្រង់ដោយរិទ្ធរាយសាទោនោះទេនាងមីកាចូលចិត្តសម្ដែងបែបសាសនាដែលសម្បកក្រៅមើលទៅជាអ្នកដែលសំរុំរុំទុំយើងមើលត្រូវតែប្រយ័ត្នជាមួយនឹងមនុស្សប្រភេទនេះមានគ្រីបបរិស័ទក្លះរុំទុំអឹមអៀនតែបាននិយាយពីក្លិនវិញក្រអូបស្មើរនិងលិមួកក្រៀមត្រូវទឹកមនុស្សប្រភេទនេះមានពិសពុលណាស់អស់លោកអ្នក ចំណែកអេខសាត់ដាវីតលោកកောက်ខ្លាចដល់ព្រះជាម្ចាស់បានជាលោកមានសេចក្តីរីរាយសំដែងនឹងការកောက်ខ្លាចដល់ទ្រង់ឲ្យមនុស្សដទៃទៀតឃើញស្ដេចដាវីតពិតជាអ្នកសំណប់របស់ព្រះម៉ែនព្រះកំពីសាំយូអែលខ្សែទី2ចំពោះ6ខ21តែដាវីតមានបន្ទូលតបថានោះគឺនៅចំពោះព្រះយេហូវ៉ាទេជាព្រះដែលបានរឹសអញជាជាងបៃតាឯងនឹងវង្សសានឹងវង្សរបស់ឯងទាំងអស់គ្នាដែរ ដើម្បីនឹងតាំងអញ្ញ្លឡើងជាស្ដេចលើសះអ៊ីស្រាអែលជារាជរបស់ព្រះយេហូវ៉ាហេតុដូច្នេះបានជាអញ្ញ្លនឹងលេងសប្បាយនៅចំពោះព្រះយេហូវ៉ា។ក្សត្រដាវីតឆ្លើយតបជាមួយនឹងនាងមីកាលគឺនៅចំពោះព្រះយេហូវ៉ាទេជាព្រះដែលបានរើសអញ្ញ្លជាជាបិតាឯងនឹងวงศ์សាណូវងរបស់ឯងទាំងអស់គ្នាដែរ។ដើម្បីនឹងតាំងអញ្ញ្លឡើងជាស្ដេចលើសះអ៊ីស្រាអែលជារាជរបស់ព្រះយេហូវ៉ាហេតុដូច្នេះ បានជាអញនឹងលេងសប្បាយនៅចំពោះព្រះយេហូវ៉ាអស់លោកអ្នកបងប្អូនហើយខ្ញុំចង់ឃើញអស់លោកអ្នកដែរនិយាយថាស្រឡាញ់ដល់ព្រះអង្ម្ចាស់យេស៊ូវសំដែងសេចក្តីរីរាយដូចដែលក្សត្រដាវីតបានសម្ដែងសេចក្តីរីរាយនៅចំពោះព្រះជាម្ចាស់យ៉ាងដូចម្តេចខ្ញុំពិតជាចង់ឃើញព្រះវិហារ1មួយមួយមានការថ្វាយបង្គំដោយរីករាយសាទរអរសប្បាយពេញដោយព្រះជិះដារបស់ព្រះជាម្ចាស់ លោកអ្នកបានឃើញអំពីកិរិយាប្រព្រឹត្តដែលព្រះបាទដាវីតបានរំសប្បាយនៅចំពោះវត្តមានរបស់ព្រះជាម្ចាស់ដែលអស់លោកអ្នកបានឃើញរួចមកហើយខ្ញុំពិតជាចង់ឲ្យអស់លោកអ្នកបងប្អូនមានសេចក្តីរីរាយក្នុងពេលដែលថ្វាយបង្គំក្នុងពេលដែលអស់លោកអ្នកចូលមកថ្វាយបង្គំព្រះជាម្ចាស់រៀងរាល់ថ្ងៃបម្រ is តព្រះគម្ពីរសាមយោអែកខ្សែទី2ចំពុះ6ខ22ហើយនឹងចេះតែប្រព្រឹត្តអាក្រក់ជាងនោះទៅទៀត ព្រមទា on, ំង <source> ប <of my roadmap> ាន <prime> ទ exactly our ៀបថោកដល់ភ្នែកខ្លួនអញផងតែចំណែកពួកបាវស្រីដែលឯងបាននិយាយនោះគេនឹងលើកសរសើរដល់អញវិញហើយនឹងចេះតែប្រព្រឹត្តអាក្រក់ជាងនោះទៅទៀតព្រមទាំងបានទៀបថោកដល់ភ្នែកខ្លួនអញផងតាក្លៀននេះមានន័យយ៉ាងដូចម្តេចតេតតងជាមួយនឹងការថ្វាយបង្គំដល់ព្រះជាម្ចាស់នៅចំពោះភ្នែករបស់នាងមីកាលការថ្វាយបង្គំដែលមានចិត្តរីសាទោដូចជាស្ដេចដាវីតរាប់ថាជាអំពើអាក្រក់ ស័តដាវីតឆ្លើយថាបាននាងយល់ថាការប្វាយបង្គំតាមរបៀបនេះជាការអាក្រក់លោកនឹងប្វាយបង្គំព្រះឲ្យនាងមីការថាឫតតែអាក្រក់ជាងនោះទៅទៀតនៅទីនេះលោកចង់បញ្ជាក់ប្រាប់ដល់ជាយារបស់លោកថាលោកនឹងប្វាយបង្គំដល់ព្រះរហូតដល់អ្នកដតីទៀតគេនិយាយថាទ្រង់ជាអ្នកថោកទាបដោយប្វាយបង្គំដល់ព្រះជាម្ចាស់ជាព្រះដែលមានប្រជញ្ញរស់នៅទីនេះស្ដេចដាវីតបញ្ជាក់ថាទ្រង់មិនខ្វល់ថាអ្នកណានិយាយអាក្រក់ពីទ្រង់ប៉ុណ្ណាទេ អោតេទ្រុងបានថ្លៃបង្គំដល់ព្រះជាម្ចាស់ឲ្យអស់២7ដល់7ស្មោះសរតើយើងមានអតច្ចរិកដូចជាស្ដាវិឌដេរឬទេមនុស្សដទៃទៀតយល់ថាយើងជាមនុស្សដែលទៀបថោពីព្រោះទៅថ្លៃបង្គំដល់ព្រះអង្គម្ចាស់យេស៊ូជាព្រះដែលសគុតនៅលើឈើឆ្កាងអោលោកអ្នកបងប្អូនហើយព្រះអង្គម្ចាស់យេស៊ូទ្រុងសគុតនៅលើឈើឆ្កាងមិនមែនជំនួសទោសរបស់ទ្រុងទេគឺទ្រុងសគុតនៅលើឈើឆ្កាងដើម្បីជំនួសទោសរបស់យើងគ្រប់គ្នាវិញ ព្រះអង្គមិនមែនសុគតរហូតក៏ប៉ុន្តែបីថ្ងៃក្រោយមកព្រះអង្គទ្រង់មានប្រជជនរស់ពីសុគតឡើងវិញដើម្បីផ្ទេសេចក្តីសិទ្ធិរិទ្ធមកឲ្យយើងរាល់គ្នាតើពេសកម្មដ៏ក្ពុំខ្ពស់បំផុតរបស់អង្គព្រះយេស៊ូដែលយាងចុះពីស្ថានសួគ៌មកសុគតជំនួសយើងនៅលើឆើឆ្កាងព្រមទាំងរស់ឡើងវិញដើម្បីបដលឲ្យយើងមានសេចក្តីសិទ្ធិរិទ្ធនៅចំពោះព្រះជាម្ចាស់ជារឿងដែលទីព th ោកឬ យើងមានយល់ថាការដែលព្រះអង្ម្ចាស់យេស៊ូគ្រីស្ទធ្វើសម្រាប់យើងជារឿងដែលធៀបថោកនោះទេដូច្នេះខ្ញុំហើយនឹងអោះលោកអ្នកបងប្អូនយើងត្រូវថ្វាយបង្គំដល់ព្រះអង្ម្ចាស់យេស៊ូឲ្យអោះពីគុណណនិងអោះពីព្រលឹងរបស់យើងទោះបីជាអ្នកផងទាំងពួងគេយល់ថាយើងគឺជាមនុស្សធៀបថោកយ៉ាងណាក៏ដោយគេថាយើងថោកចុះគុំឲ្យតែយើងថោកមែនអោះលោកអ្នក ការថ្វាយបង្គំដល់ព្រះជាម្ចាស់ដោយរីករាយអសប្បាយមិនមែនរອບថាជាអង្គើថោកទីបនោះទេនាងមីការជារាជជីយារបស់ស្ដេចដាវីតមើលងាយដល់ស្ដេចដាវីតដោយទ្រង់ថ្វាយបង្គំព្រះដោយរីករាយផោះចេញពីឌួងចិត្តរបស់លោកដោយសាមូលហេតនេះបានជាព្រះដាក់ទោសដល់នាងមីការជាបុត្រត្រីសូលមិនអោយនាងមានកូនអស់មួយជីវិតនាងមីការត្រូវរងទុបទោសដោយប្រការនោះ ដោយបានមើលងាយដល់ស្ដេចដាវីតក្នុងពេលដែលទ្រង់ស្្វាយបង្គំដល់ព្រះជាម្ចាស់ដោយព្រះហឫទ័យរឹករៀងនាងមីកានមិនមានកូនណាមួយតាមរយៈស្ដេចដាវីតដែលស្រឡាញ់ដល់ព្រះជាម្ចាស់ព្រមទាំងមានចិត្តឧស្សាហ៍ដល់កិច្ចការងាររបស់ព្រះដ៏ខ្ពស់បំផុតនោះទេបាទអស់លោកអ្នកយើងសូមឆ្លេះការសិតសាការកាន់ព្រះគម្ពីរសាមយូអែលខ្សែទី2ត្រឹមតែប៉ុណ្ណេះសិនទុំរំជួលជួបគ្នាលើក្រៅម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មឧត្តម ដល់អស់លោកអ្នកបងប្អូនគ្រុបគ្រុបគ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Darby Bible Network ចាក់ផ្សាយតាមរយៈវិទ្យុ Crusafm 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលងម៉ោងដល់ដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះ ជាសម្លេងឬអត្តបតមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 995540និង069 995540លោកអ្នកក៏អាចទាញយកតាមក ਿਹ ហតំព័រឬ Mobile App FamilyFM.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាแชร์និងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្ត Tiếp ទៀតផងដែរ សូមអរគុណសូមព្រះប្រទានពរ